នេះគឺជាដំណើរកំសាន្តទៅកាន់ទីក្រុងរ៉ូតារូរបស់ខ្ញុំជាលក្ខណៈគ្រួសារណាហើយសង្ឃឹមថាវីដេអូនេះគឺខ្ញុំនឹងបង្ហាញទស្សនវិជ្ជាមួយចំនួនដែលពួកយើងបានធ្វើដូចជាការហូបបាយជុំគ្នានិងការហូបស្រាក្លុកណាចឹងបងប្អូនកុំភ្លេចទស្សនាវីដេអូនេះប្រសិនជាបងប្អូនចង់ដឹងអំពីប្រទេសនូវែលសេឡង់ណានេះហើយគឺជាស្រាក្លុករបស់គេណាហើយក្នុងដំណើរកំសាន្តហ្នឹងនឹងបងប្អូននឹងឃើញទស្សនវិជ្ជាប្លែកៗមួយចំនួននៅក្នុងទីក្រុងរ៉ូតារូដែលជាទីក្រុងបុរាណមួយដែរហើយក៏មានទស្សនវិជ្ជាប្លែកៗជាច្រើននៅក្នុងប្រទេសនូវែលសេឡង់ដោយបងប្អូនដឹងហើយថាប្រទេសនូវែលសេឡង់ជាប្រទេសមួយដែលស្អាតគួរសមដោយសារតែប្រទេសនេះគឺសម្បូរទៅដោយស្មៅខៀវស្រងាត់និងធម្មជាតិល្អៗជាច្រើនអូខេចឹងកុំឲ្យខាត់ពេកខ្ញុំនឹងព្យាយាមបង្ហាញទាំងវីដេអូនិងរូបភាពមួយចំនួនដែលពួកយើងបានផ្ដិតជូនដើម្បីបងប្អូនបានស្គាល់អំពីប្រទេសនូវែលសេឡង់ហើយនេះគឺជាឡានដែលពួកយើងធ្វើដំណើរទៅណាគឺ Honda Civic ឆ្នាំ2006ណាបងប្អូនហ្នឹងហើយអញ្ចឹងខ្ញុំថតកាត់ទេតែសារអីយើងមកដល់ត្រូវការធ្វើដំណើរជិះរហូតរយៈពេល4ម៉ោងរហូតទៅមកដល់ទីក្រុងនេះដោយសារតែយើងធ្វើដំណើរចេញពីទីក្រុង Hammerston រហូតមកដល់នេះណាហើយខ្ញុំអត់សូវបានថតច្រើនដោយសារតែវាភ្លៀងផងអីផងគេខ្ញុំបានថតកាត់មួយចំនួនរបស់បងប្អូនទស្សនាដែលបងប្អូនឃើញហើយគឺខ្យល់ផងអីផងខ្លាំងមែនតើណាអញ្ចឹងបងប្អូនកុំភ្លេចតាមដានវីដេអូនេះតាំងពីដើមរហូតដល់ចប់បងប្អូនខ្ញុំនឹងបង្ហាញនៅទស្សនវិជ្ជាមួយចំនួនក៏ដូចជារូបថតដែលយើងបានថតផ្ដិតជូនទុកជាលក្ខណៈបង្ហាញរបស់បងប្អូនឃើញផងនិងទុកជាអនុស្សាវរីយ៍ផងដែរតោះសួរសិនតោះសួរការលេងបែបដោយភ្លេងធ្លាក់ខែថោជជ្រុះចាប់ដើមជ្រុះប្រដៅដល់ភ្លៀងផងអីផងបើយើងកំពុងដើរតាមផ្លូវនេះគឺស្បូរទៅដោយអូតែលហើយទូទៅសិនជាខែក្តៅស្អាតទេសភាពដល់នេះស្អាតណាតែខែនេះភ្លៀងអត់បានថតឲ្យបានច្រើនទេនេះគេនៅក្នុងទីក្រុងរ៉ូតារូប្រទេសនូវែលសេឡង់ណាបាទដោយបងប្អូនដឹងហើយគឺទស្សនវិជ្ជាគឺស្អាតមែនតើក៏ប៉ុន្តែគួរសោកស្ដាយគឺខ្យល់អញ្ចឹងទៅខ្ញុំព្យាយាមបញ្ចូលសំឡេងតែម្ដងទៅហើយនិងកុំឲ្យរំខានដល់បងប្អូនណាដែលក៏កំពុងតែទស្សនាអញ្ចឹងណាបងប្អូនឃើញនេះគឺនៅជាប់បឹងទេណាបងប្អូនអញ្ចឹងបឹងគេគឺគេធ្វើជាប់គេមានកន្លែងដើរនៅលើឈើហ្នឹងគឺយើងអាចដើរបានហើយបឹងនេះគឺធំគួរសមណាខ្ញុំគិតថាបឹងនេះកើតឡើងប្រហែលជាដោយសារតែបន្ទុះភ្នំភ្លើងហើយដោយសារតែនៅក្នុងទីក្រុងរ៉ូតារូគឺសម្បូរទៅដោយភ្នំភ្លើងអញ្ចឹងនៅក្នុងវីដេអូបន្ទាប់ខ្ញុំនឹងនាំបងប្អូនទៅមើលពីភ្នំភ្លើងដែលមិនទាន់ផ្ទុះណាអញ្ចឹងងាកមកនេះវិញគឺយើងចាប់ផ្ដើមពេលល្ងាចយើងដើររកឲ្យហូបណាហ្នឹងហើយយើងដើររកឲ្យហូបអញ្ចឹងបងប្អូនហ្នឹងហើយអូខេអញ្ចឹងខ្ញុំនឹងព្យាយាមបង្ហាញរូបភាពមួយចំនួនថាតើយើងហូបអីខ្លះអញ្ចឹងទៅសារយើងអត់ធានថតនៅកន្លែងយើងហូបចុកប៉ុន្តែនេះគឺជាកន្លែងបន្ទប់យើងគេងណាអញ្ចឹងគេងនេះគឺជាគេងជាលក្ខណៈគ្រួសារក្រែ4ហើយបន្ទប់ធំមែនតើណាអញ្ចឹងតែមួយយប់តែ290ទេណាអញ្ចឹងបើគិតនៅក្នុងប្រទេសនូវែលសេឡង់នេះគឺតម្លៃគួរសមណាបងប្អូនហ្នឹងហើយអញ្ចឹងខ្ញុំនឹងមានរូបភាពមួយចំនួនchoបងប្អូនកុំភ្លេចទស្សនាបន្ថែមខ្ញុំនឹងបង្ហាញរូបភាពបច្ចៈដែរនៅខាងមុខខ្ញុំនោះគឺជាកន្លែងគេហៅថាកន្លែងត្រាំផុកយើងត្រាំផុកគឺផុកនៅទីនេះគឺគេល្បីផុកហ្នឹងដែលវាផ្ទុះដែលកើតចេញពី
ភ្នំភ្លើងណាបងប្អូនផុកហ្នឹងណាអញ្ចឹងគេយកផុកហ្នឹងទៅដាក់នៅក្នុងបន្ទប់ហើយសម្រាប់ភ្ញៀវទេសចរជាតិនិងអន្តរជាតិណាដែលគាត់មកលេងរ៉ូតារ៉ូគាត់អាចទៅយកផុកហ្នឹងទៅត្រាំដើម្បីគេហៅថាជំនួយដល់ស្បែកបងប្អូនហ្នឹងហើយអញ្ចឹងកន្លែងនៅខាងមុខខ្ញុំនេះគឺរៀងរាល់ខែក្តៅអីគឺល្បីគឺសបូឡានឬអីចេញចូលដោយសារតែជាកន្លែងគេទៅត្រាំផុកហើយក៏ជានិមិត្តរូបនៃទីក្រុងរ៉ូតារ៉ូដែរដែលគេពិចារណាគេមកទីនេះគឺគេមកលុបរសជាតិត្រាំផុកដែលកកើតចេញពីភ្នំភ្លើងណាអញ្ចឹងយើងសម័យផុកយើងគឺលក្ខណៈរៀងពណ៌ប្រផេះហើយខ្ញុំមិនដឹងថាវាជួយដល់ថ្នាក់ណាទេប៉ុន្តែគឺល្បីមែនតើនៅទីហ្នឹងហ្នឹងហើយអញ្ចឹងយើងថតនៅពេលព្រឹកទីនេះគឺសកម្មភាពយើងថតពេលព្រឹកទៅហើយក៏ទស្សនវិជ្ជាក៏វាភ្លៀងខ្លាំងពេកអញ្ចឹងទៅក៏យើងមិនសូវបានថតច្រើនអញ្ចឹងណាអូខេអញ្ចឹងសង្ឃឹមថាបងប្អូនដែលគាត់នៅក្នុងប្រទេសញូហ្សេឡង់ឬក៏នៅក្រៅអីគាត់ស្គាល់ទីក្រុងនេះច្បាស់ណាដែលគេហៅថា road to ខ្ញុំនឹងវាយអក្សរនៅក្នុងនេះឲ្យបងប្អូនបានឃើញអញ្ចឹងហ្នឹងហើយអូខេអញ្ចឹងម្ដងហើយម្ដងទៀតនេះគឺជាទីក្រុង road to ណាវាមានឡៃក្លែកដើរលេងច្រើនបងប្អូនប៉ុន្តែនេះក៏នៅមួយជ្រុងតែភាគច្រើនគេមករ៉ូតារ៉ូគឺគេមកស្នាក់នៅអូតែលហើយគេដើរលេងចិត្តអូតែលគេហ្នឹងដោយសារតែក្បែរអូតែលហ្នឹងគឺសម្បូរទៅដោយកន្លែងហូបនិងកន្លែងកំសាន្តមួយចំនួនផងដែរម៉ោងវ័យហ្នឹងអាចថ្លៃជាងណាហើយនៅខាងមុខហ្នឹងគឺទន្លេណាខ្ញុំបង្ហាញបងឃើញតែកន្លែងក៏ឃើញអាប់ហើយខាងមុខហ្នឹងគឺទន្លេហ្នឹងហើយប្រហើយចូលនេះចូលមាត់ទន្លេទេយើងដើរទៅពេលតែសាភ្លៀងពេកយើងពិបាកដើរហ្នឹងចង់ឡំម៉ោង8ឡើយ8ព្រឹកចាំមើលមកពួកឃើញម៉ោង8ព្រឹកគេនៅល្ងិតឡាយដែរទេហ្នឹងហើយព្រោះភ្លៀងផងអាប់ផងហ្នឹងហើយអូខេបាទបងនេះគឺជារូបថតមួយចំនួនដែលយើងបានហូបនៅទីក្រុងរ៉ូតារ៉ូហ្នឹងណាអញ្ចឹងកន្លែងនេះគឺជាកន្លែងបង្កងណាគេហៅថា prawn park ណាអញ្ចឹងនៅទីហ្នឹងក៏សម្បូរបង្កងស្រស់ផងដែរណាហើយយើងមានអាចកំងហូបហើយជាទស្សនវិជ្ជាពេលយើងដើរបដាយើងថតតាមហ្នឹងបងប្អូនហ្នឹងហើយអញ្ចឹងទុកជាអនុស្សាវរីយ៍ផងដែរអញ្ចឹងនៅកន្លែងរ៉ូតារ៉ូហ្នឹងគឺសម្បូរទៅដោយកន្លែងថតរូបផងដែរណាហើយបងប្អូនឃើញទស្សនវិជ្ជានៅខាងក្រោយខាងនេះគឺជាកន្លែងសន្តាគារចឹងនៅមុខសន្តាគារនេះគឺសម្បូរកន្លែងដើរលេងសម្បូរកន្លែងហូបចុកអញ្ចឹងណាចឹងរ៉ូតារ៉ូសម្រាប់ខ្ញុំអាចថាជាកន្លែងសប្បាយមួយបែបដោយសារតែវាទី1វានៅសន្តាគារទាំងអស់វានៅចិត្តកន្លែងហូបចុកចឹងយើងដើរបន្តិចគឺដល់ហើយណាមួយក៏ជាកន្លែងដែលល្បីខាងភ្នំភ្លើងណាបន្ទោះភ្នំភ្លើងអញ្ចឹងមានកន្លែងបងប្អូនណាដែលគាត់ចង់ទៅឃើញទឹកពុះដែលចេញពីភ្នំភ្លើងនោះអីគឺរ៉ូតារ៉ូនឹងហើយណាហើយនេះគឺជាកន្លែងសន្តាគារដែលគាត់ស្នាក់នៅអញ្ចឹងដោយសារតែមានបងប្អូនគាត់ស្នាក់នៅទីនេះយើងមកជួបគាត់នៅទីនេះអញ្ចឹងហើយយើងដើរទៅសន្តាគារយើងវិញនៅតាមផ្លូវដើរទៅសន្តាគារខ្ញុំហើយមកជួរនេះគឺសិតតែកន្លែងលក់ឲ្យហូបបងប្អូនគេហៅតែ grill and roll ហ្នឹងគឺសិតតែកន្លែងលក់ឲ្យហូបអញ្ចឹងបងប្អូនដែលគាត់ស្រឡាញ់ការហូបសាច់គោអាំង steak គេហៅ steak ឬក៏សាច់គោលក្ខណៈបែបអឺរ៉ុបគឺនៅទីហ្នឹងគឺសម្បូរឈៀលបងប្អូនហ្នឹងហើយអូខេអញ្ចឹងមានច្រើនយើងនឹងមានកន្លែងស្រាក្លុកស្រាអីផងដែរណាអញ្ចឹងកន្លែងហ្នឹងគឺសប្បាយមែនទែនខ្ញុំគិតថារ៉ូតារ៉ូអាចចាប់អារម្មណ៍ដែរហើយមានឱកាសយើងនឹងទៅបង្ហាញជូនបងប្អូនបន្ថែមទៀតពីបងប្អូនឃើញកន្លែងនេះគឺស្រាក្លុកគេណាจะមានស្រាក្លុកគេមួយកែវដូចជា$10ទេហើយឆ្ងាញ់គួរសមណាហើយរសជាតិប្លែកដែរអញ្ចឹងខ្ញុំកំងរសជាតិ orange រសជាតិទឹកក្រូចហើយនេះគឺស្រា smoothie ណាច្រើនមែនតើមានរសជាតិដូចស្រាអញ្ចឹងហ្នឹងហើយនេះគឺយើងមានសាច់គោ steak ជាមួយនឹង omelette ណា
ហើយមានបន្លែខ្លះទៅចឹងយើងអូបលិតហ្នឹងគឺពងមាន់នឹងជួបជុំគ្រួសារគឺសប្បាយគួរសមណាហើយនេះបងប្អូនឃើញនេះគឺចាននោះគឺវែងមិនទៅធំហូបអត់អស់ទេប្រហែលអ្នកហ្នឹងគឺហូបអត់អស់ទេគេហៅថាផុករឹបហ្នឹងគឺឆ្អឹងជំនីជ្រូកណាចឹងមិនឆ្អឹងជំនីជ្រូកលាយជាមួយនឹងដំឡូងបារាំងលាយជាមួយនឹងនំប៉័ងប៊ឺអញ្ចឹងទៅចឹងហូបមិនអស់ទេគឺច្រើនចឹងកន្លែងនេះគឺព្រលឹមឡើងយើងក៏ភ្ញាក់ពីគេងទៅយើងក៏ទៅហូបអាហារពេលព្រឹកចឹងអាហារពេលព្រឹកនៅក្នុងប្រទេសញូហ្សេឡង់នេះគឺអត់មានកាទៀវបាយស្រូបទេណាបងប្អូនចឹងវីដេអូថ្ងៃនេះគឺខ្ញុំបង្ហាញមួយជ្រុងហើយវីដេអូបន្ទាប់ខ្ញុំបង្ហាញបងប្អូននៅកន្លែងបន្ទប់ភ្នំភ្លើងនៅកន្លែងទឹកពោះបងប្អូននឹងបងប្អូនណាគាត់ចង់មើលភ្នំភ្លើងវាទឹកពោះពេញភ្នំភ្លើងដោយរបៀបណាកុំភ្លេចតាមដានវីដេអូបន្ទាប់បងប្អូនចង់ខ្ញុំមានប៉ុណ្ណឹងជួបគ្នាវីដេអូក្រោយជម្រាបលាបាយបាយ